Closed doors, I'm a fool for your love. Okay hello សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube វីដេអូនេះខ្ញុំចង់មករៀនអ្នកទាំងអស់គ្នាអញ្ចឹងចង់និយាយថាមុននឹងបង្ហោះវីដេអូចូលទៅក្នុង YouTube តើយើងត្រូវត្រៀមអ្វីខ្លះអូខេតោះអញ្ចឹងអ្នកទាំងអស់គ្នាមើលឧទាហរណ៍ថាវីដេអូរបស់ខ្ញុំ វីដេអូមួយនេះចុះនិយាយពីការបង្រៀនភាសាអង់គ្លេសណាអូខេតើយើងត្រូវត្រៀមអ្វីខ្លះនេះគឺជាវីដេអូរបស់ខ្ញុំនេះនិយាយពីyou ការមានតួប្រកបត្រូវនឹងសំយោគសញ្ញាអូខេអញ្ចឹងនិយាយពីហ្នឹងណាឧទាហរណ៍ណាអញ្ចឹងយើងមុននឹងបានវីដេអូតើយើងត្រូវត្រៀមអ្វីខ្លះទី1អ្នកនរគ្នាត្រូវត្រៀម thumbnail អូខេអញ្ចឹងវីដេអូរបស់អ្នកនរគ្នាធ្វើពីនេះអញ្ចឹងយើងត្រូវធ្វើ thumbnail នៅក្នុងកម្មវិធី KineMaster អូខេអញ្ចឹងយើងចូលក្នុង KineMaster មកយើងចូលកន្លែងវីដេអូរបស់យើងឬក៏យើងអាចយក thumbnail ធ្វើ thumbnail ផ្សេងទៀតបានដែរណាអូខេចូលវីដេអូរបស់យើងមកអញ្ចឹងខ្ញុំចង់ដាក់ thumbnail មួយនេះហើយអ្នកនរគ្នាចុចយកកន្លែងសញ្ញានឹងមកបន្តមកទៀតអ្នកនរគ្នាចុចយកសញ្ញាត្រង់នេះហើយចុចយកកន្លែងសញ្ញាត្រង់នេះអូខេយើង save ទុកមួយអូខេបន្ទាប់ពីយើងធ្វើការបង្កើតនៅ thumbnail នេះហើយអញ្ចឹងអ្នកនរគ្នាចូលទៅកាន់វីដេអូរបស់អ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមើលវីដេអូរបស់អ្នកនរគ្នាអូខេនេះគឺជាវីដេអូរបស់ខ្ញុំបន្តមកទៀតអ្នកនរគ្នាចុចលើវីដេអូរបស់អ្នកនរគ្នាមកហើយចុចមួយទៀតអ្នកនរគ្នាមើលកន្លែងទៅនេះហើយយកកន្លែង rename អញ្ចឹងវីដេអូរបស់អ្នកនរគ្នានិយាយពីអីឧបមាថាវីដេអូរបស់ខ្ញុំនិយាយពី you អូខេអញ្ចឹងខ្ញុំដាក់ថាlearn about អូខេ learn about vowel you តោះទៀតយើង copy អូខេយើងចុច done នោះអូខេបានមួយហើយយើងទៅសរសេរ file name នៅក្នុងនេះប៉ុនយើងទៀតណានេះសរសេរនេះទៀតអញ្ចឹងយើងចុចមាញ់មកហើយយកកន្លែង rename ហើយយើងលុបចេញយើង copy អាកន្លែងមាញ់ចូលមាញ់មកបាទហើយចុច done អូខេបានអស់ហើយអានេះមួយបន្តមកទៀតអ្នកនរគ្នាចូលទៅសរសេរនៅ description បាទយើងធ្វើការបង្កើតនៅ description ទុកអូខេ description អញ្ចឹង description ខ្ញុំអូខេនេះមួយនេះអូខេអញ្ចឹងអ្នកនរគ្នា description អ្នកនរគ្នាត្រូវយល់ថាអ្វីទៅជា description អូខេអញ្ចឹងអ្នកនរគ្នាត្រូវស្គាល់ description អញ្ចឹង description យើងសរសេរពីពណ៌នាអំពីមេរៀនរបស់យើងអំពីវីដេអូរបស់យើងនេះគឺជា description របស់ខ្ញុំបាទខ្ញុំបានសរសេរទុកអូខេអ្នកនរគ្នាមើលបាទតែនេះគឺជា description របស់ខ្ញុំណាអូខេអញ្ចឹងបន្ទាប់ពីយើងសរសេរនៅ description នេះហើយយើងទៅសរសេរនៅ tag របស់យើងបាទ tag របស់យើងគឺត្រង់នេះនេះអញ្ចឹងនេះគឺជា tag របស់ខ្ញុំអញ្ចឹងអ្នកនរគ្នាសរសេរត្រូវតែក្បៀសណាសេក្បៀសហ្នឹងហើយសេក្បៀសអញ្ចឹងមកបាទអញ្ចឹងយើងសេអស់ហើយបន្ទាប់មកទៀតអញ្ចឹងបានអស់ហើយយើងចូលទៅ upload វីដេអូរបស់យើងនៅក្នុង YouTube មកបាទមើលខ្ញុំឧទាហរណ៍ប្រាប់ទៅ upload យ៉ាងណាអូខេយើង upload មកអូខេហើយនេះគឺជាវីដេអូរបស់ខ្ញុំអូខេបន្តមកទៀតអ្នកនរគ្នាធ្វើការដាក់នៅចំណងជើងអញ្ចឹងយើងរៀនពីអីរៀនពីដាក់នៅចំណងជើងដាក់ថាyou ត្រូវនឹង
you ត្រូវនឹងសំយកសញ្ញាសំយកសញ្ញាតែប៉ុណ្្នឹងមកផ្លាប់បន្ទាប់ទៀត description ណានេះ description នៅក្រោមអញ្ចឹងយើងទៅ copy description ដែលយើងបានធ្វើការថែរក្សាសរសេរអូខេនេះ description របស់ខ្ញុំយើង copy ទាំងអស់មកយើង copy អញ្ចឹងមកហើយយើងដាក់នៅក្នុងនោះវិញមកអូខេយើង copy អញ្ចឹងមកហើយយើងបង្ហោះចូលទៅអូខេអញ្ចឹងយើងបន្ទាប់ពីយើងធ្វើការបានបង្ហោះដាក់ចូលក្នុង YouTube របស់យើងចូលទៅកាន់YouTube Studio ណាអូខេអញ្ចឹងខ្ញុំចូលកាន់ YouTube Studio ចុចយកកន្លែងវីដេអូរបស់យើងអាប់ឡូតមកអូខេអញ្ចឹងយើងចុចយកកន្លែងតនេះបាទបន្តមកទៀតយើងចុចយកកន្លែង thumbnail ហើយយើងចុចយកកន្លែង custom thumbnail ហើយយើងដាក់នៅ thumbnail របស់យើងដែលដាក់ដែល save នេះអូខេតុំទៀតចុច select អូខេមានបញ្ហាបន្តិចខ្ញុំសុំបញ្ឈរតិចណាបញ្ឈរអ្នកនរគ្នាមើលឲ្យឃើញឲ្យច្បាស់អូខេម្ដងទៀតចុចយកកន្លែងសញ្ញាត្រង់នេះមិញមកហើយចុចយកកន្លែង thumbnail ចុចយកកន្លែង custom thumbnail ហើយចុចមើលកន្លែងរបស់យើងលេខសេមិញនេះអូខេបន្តមកទៀតអ្នកនរគ្នាចុច select អូសចូលក្រោមយើងចុចយកកន្លែងtag ហ្នឹងហើយ tag នេះមកហើយយើងទៅ copy យក tag ដែលយើងបានសរសេរទុកអូខេនេះគឺជា tag របស់ខ្ញុំបានសរសេរទុកឥឡូវខ្ញុំ copy អូខេហើយយើងដាក់លុបទៅនេះបន្តិចគឺអក្សរ U ត្រូវនឹងសំយកសញ្ញាទៅនឹងសំយកU ទៅនឹងសំយកសញ្ញាអូខេដាក់ថា learn about vowel U អូខេ learn about vowel U អូខេអញ្ចឹងយើងមើលកន្លែងទៀតណាយើងមើលកន្លែង advanced setting អញ្ចឹងវីដេអូរបស់យើងនិយាយពីអីនិយាយពីការអប់រំនិយាយពីការនិយាយរួមទៅគឺរៀនអង់គ្លេសគឺនិយាយពីការអប់រំហ្មងអូខេយើងយកកន្លែង education អូខេបន្តមកទៀតយើងចុច save អូខេអញ្ចឹងដើម្បីអាប់ឡូតនៅវីដេអូរបស់យើងបានយើងត្រូវត្រៀមទុកជាមុនជាស្រេចណាហ្នឹងហើយត្រូវត្រៀមទុកជាមុនស្រេចយើងត្រៀមឲ្យល្អបាទត្រៀមឲ្យត្រឹមត្រូវណា
description គឺ description គឺនិយាយទាក់ទងទៅនឹង video របស់យើងរីឯ tag គឺ tag គឺទាក់ទងនឹងការរៀនភាសាអង់គ្លេសរបស់យើងហ្នឹងឯងអូខេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅវីដេអូរបស់ខ្ញុំបាទមួយនឹងនេះខ្ញុំសង្ឃឹមថានឹងយល់ហើយបើសិនអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុចនៅ subscribe បន្ទាប់មកទៀតសូមចុចនៅសញ្ញារូបកណ្ដឹងអូខេដើម្បីទទួលបាននៅវីដេអូថ្មីៗហើយវីដេអូបន្ទាប់ទៀតយើងនឹងរៀនបន្តទៀតណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាសូមរងចាំជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយ